នៅក្បែរបងតើអូនកំពុងគិតអ្វីហេតុអ្វីអូនមិនស្ដីរកគ្រូបងអូនកើតទុកបងឈឺចាប់ខ្លាំងណាស់ថ្លៃឈឺចំនោះស្រីមានរឿងអ្វីប្រាប់បងជីវ៉ាជួបមនុស្សមិនល្អគេធ្វើបាបអូនអាសូមៀស្ងួនអូនទ្រាំឈឺខ្លាំងម្ល៉េះថ្លៃបើបងជាគេពិតមានរឿងនាងទេស្រីសុំសន្យាថែអូនមិនឲ្យយំដោយគេនោះសូមធំកើតរឿងដែលវាហួសកន្លងរឿងអាក្រក់ឲ្យហួសផុតទៅពីស្អីតើអូនព្រមទេណាអូនណាចង់សូមអូនរៀបការជាមួយនឹងបងអូនថាបងក្រអូនមិនអាចស្រឡាញ់ទេគ្មានសិទ្ធិនៅថែបានត្រឹមមិត្តបើគ្មានបងក៏គាត់គ្មានចង់បែកផ្លូវសុំរូបបងទៅឲ្យឆ្ងាយពីអូនជាមួយនឹងបងអូនថាបងក្រអូនមិនអាចស្រឡាញ់ទេគ្មានសិទ្ធិនៅថែបានត្រឹមមិត្តបើគ្មានបងក៏គាត់គ្មានចង់បែកផ្លូវសូមបងទៅឲ្យឆ្ងាយពីអូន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 ចាប់ចាប់ការើចាប់ការจับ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 